សួស្តីបងប្អូនជនរួមជាតិជាទីគោរពថ្ងៃនេះ17កុម្ភៈ2026របាំងមុខរបស់លោកអនុទីនត្រូវបានលាតត្រដាងបងប្អូនអើយក្នុងរយៈពេលត្រឹមតែ24ម៉ោងចុងក្រោយនេះប្រទេសថៃហាក់ដូចជាត្រូវបានគ្របដណ្ដប់ដោយពពកខ្មៅនៃគ្រោះមហន្តរាយដែលកើតឡើងព្រមៗគ្នាពីជើងដល់ត្បូងនៅភាគខាងត្បូងលោកអនុទីនចុះទៅជូតទឹកភ្នែកពលរដ្ឋថៃក្នុងថ្ងៃពិធីបុណ្យសពហើយបន្តទៅបើកកិច្ចប្រជុំសង្គ្រាមភ្លាមៗនៅភាគឦសានផ្ទះបុរាណសសរ16ដើមរលាយคล้ายជាផេះត្រឹមមួយពព្រិចភ្នែកនៅកណ្ដាលរាជធានីគ្រាប់បែកចល័តនៅលើដងផ្លូវនិងភ្លើងឆេះកណ្ដាលក្រុងបានធ្វើឲ្យពលរដ្ឋរត់ជាន់គ្នាតើហេតុអ្វីបានជាមជោរាកហាក់ដូចជាខឹងសម្បាខ្លាំងម្ល៉េះតោះតែមើលទស្សនវិជ្ជាជាក់ស្ដែងជាមួយខ្ញុំបាទនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2026នេះលោកអនុទីនឆានវីរៈគូលមិនបានសម្រាទេប៉ុន្តែដំណើរចកមូលដ្ឋានរបស់គាត់លើកនេះមិនមែនដើម្បីលួងលោមកូនចៅដោយចិត្តបរិសុទ្ធអីទេគឺដើម្បីលេងល្បែងនយោបាយពីរមុខក្នុងពេលតែមួយទី1គឺយកទឹកភ្នែកមកបិទបាំងកំហឹងប្រជាជននិងទី2គឺប្រើកណ្ដាប់ដៃដើម្បីកម្ចាត់ក្រុមប្រឆាំងដើម្បីយល់រឿងនេះយើងត្រូវបកទៅមើលដើមហេតុបន្តិចសិនកាលពីថ្ងៃទី11ខែកុម្ភៈកន្លងទៅមានហេតុការណ៍ដ៏រន្ធត់មួយនៅសាលាផាត់តង់ប្រាធានគិរីវត្តក្នុងខេត្តសង្ខ្លាជនដៃដល់វ័យ18ឆ្នាំម្នាក់បានចូលទៅចាប់សិទ្ធិធ្វើជាចំណាប់ខ្មាំងពេលនោះអ្នកស្រីនាយិកាសាលាឈ្មោះសាស៊ីផាត់ស៊ីនសាម៉ូសូនបានសម្រេចចិត្តយកខ្លួនទៅបាំងនិងស្នក់សុងដូរខ្លួនជំនួសសិលរហូតដល់ត្រូវបាត់បង់ជីវិតការលះបង់របស់អ្នកស្រីបានធ្វើឲ្យមហាជននិងគ្រូបង្រៀនទូទាំងប្រទេសថៃសោកស្ដាយជាខ្លាំងនិងទាមទារឲ្យរដ្ឋាភិបាលលោកអនុទីនពង្រឹងសុវត្ថិភាពតាមសាលារៀនឲ្យបានតឹងរឹងជាងនេះដោយខ្លាចរាសបះបោនៅវេលាម៉ោង 3:30 នាទីរសៀលថ្ងៃទី17នេះលោកអនុទីនបានហោះទៅដល់វត្តយូថងខេត្តសង្ខ្លាភ្លាមដើម្បីធ្វើជាអធិបតីក្នុងពិធីបូជាសពវត្តមានរបស់មេដឹកនាំរូបនេះគឺជាយុទ្ធសាស្ត្រនយោបាយសុទ្ធសាធគាត់ទៅដើម្បីប្រកាសធ្វើសំណងនិងផ្ដល់កិត្តិយសដើម្បីបិទមាត់គ្រួសារសពនិងរំលត់ភ្លើនកំហឹងរបស់សហគមន៍គ្រូបង្រៀននេះគឺជាការតេញទឹកចិត្តដើម្បីបង្ហាញថារដ្ឋាភិបាលនៅតែយកចិត្តទុកដាក់គ្រាន់តែចេញពីពិធីបុណ្យសពភ្លាមទឹកមុខក្រៀមក្រអំក៏ប្រែជាទឹកមុខមេទ័ពសង្គ្រាមវិញភ្លាមនៅវេលាម៉ោង 4:50 នាទីល្ងាចលោកអនុទីនបានបន្តដំណើរទៅកាន់បន្ទាយសេនារងជាបន្ទាន់ដើម្បីបើកកិច្ចប្រជុំសម្ងាត់ជាមួយមេទ័ពធំប្រចាំភូមិភាគទី4ហេតុអ្វីបានជាប្រជុំបន្ទាន់ព្រោះស្ថានភាពនៅ3ខេត្តភាគត្បូងកំពុងតែឆេះរស់រាវក្រុមឧទាមមិននៅស្ងៀមទេពួកគេបានបង្កើនសកម្មភាពលួចដាក់គ្រាប់បែកនិងដុតបំផ្លាញស្ថានីយ៍ប្រេងអ៊ីនធឺណិតជាច្រើនកន្លែងក្នុងពេលតែមួយសេដ្ឋកិច្ចនិងទេសចរកំពុងតែត្រូវគំរាមកំហែងយ៉ាងខ្លាំងបន្តបញ្ជាដែក3ប្រការនៅក្នុងបន្ទប់ប្រជុំដ៏តានតឹងនោះលោកអនុទីនបានវាយតុកដាក់បន្តបញ្ជាដាច់ខាតបង្កើនចារកម្មបញ្ជាឲ្យទាហានត្រូវតែដិនជាមុនពេលគ្រាប់បែកផ្ទុះបើមានកន្លែងណាផ្ទុះទៀតមេបញ្ជាការតំបន់នោះត្រូវទទួលខុសត្រូវការពារសេដ្ឋកិច្ចដាក់កម្លាំងការពារតំបន់អ្នកវិនិយោគនិងហាងលក់ទំនិញដើម្បីកុំឲ្យឈ្មួញរត់ចោលស្រុកយុទ្ធសាស្ត្រដុល្លារចំណុចនេះសំខាន់បំផុតរដ្ឋាភិបាលបានទម្លាក់កញ្ចប់ថវិកា 2,000 លានបាតដើម្បីចែកជូនគ្រួសាររងគ្រោះដោយទឹកជំនន់ក្នុងមួយគ្រួសារ 9K បាតបងប្អូនមើលឲ្យធ្លុះនេះមិនមែនជាការអាណិតអាសូរទេតែជាលុយបិទមាត់គឺជាយុទ្ធសាស្ត្រដៃមួយខាងកាន់កំភ្លើងដៃមួយខាងកាន់លុយដើម្បីទិញទឹកចិត្តប្រជាជននៅភាគត្បូងកុំឲ្យពួកគេចូលដៃជាមួយក្រុងប្រឆាំងរដ្ឋាភិបាលខណៈដែលភាគខាងត្បូងកំពុងឆេះរលរៀលដោយភ្លើងសង្គ្រាមពេទ្យនៅឯភាគឦសានខេត្តនគររាជសីមាឯណោះវិញកងទ័ពកំពុងប្រើប្រាស់យុទ្ធសាស្ត្រចិត្តសាស្ត្រដើម្បីបិទបាំងភាពបរាជ័យរបស់ខ្លួនកាលពីយប់មិញនេះលោកឧត្តមសេនីយ៍ឯកប៊ុនស៊ីនផាត់ខ្លាងទីប្រឹក្សាមេបញ្ជាការកងទ័ពជើងគោកបានទៅអង្គុយទស្សនាការសម្ដែងរឿងសម្ដេចព្រះនរេសួរមហារាជនៅបន្ទាយសុរនារីសូមបងប្អូនកុំច្រឡំថាជាការសម្ដែងសិល្បៈធម្មតាពន្លឺពណ៌និងសំឡេងដែលពួកគេរៀបចំឡើងយ៉ាងអធិកអធមនេះគឺមានគោលបំណងតែមួយគត់លៀងខួរក្បាលយុវជនពួកគេលើកយកប្រវត្តិសាស្ត្រសង្គ្រាមនិងការកាប់សម្លាប់ក្នុងអតីតកាលមកចាក់បញ្ចូលក្នុងខួរក្បាលប្រជាជនដើម្បីបង្កើតនូវជាតិនិយមជ្រុលនេះមិនមែនជារឿងចៃដន្យទេនៅពេលដែលប្រទេសមានវិបត្តិ
រដ្ឋាភិបាលយោធាព្យាយាមបង្វែរចំណាប់អារម្មណ៍ពួកគេចង់ប្រើរូបភាពស្ដេចសង្គ្រាមដើម្បីបញ្ជ្រាបគំនិតថាបើគ្មានទាហានទេប្រទេសនឹងរលាយនេះគឺជាការឃោសនាដើម្បីរក្សាអំណាចរបស់ពួកគេទាំងដែលការពិតប្រជាជនកំពុងតែរងទុក្ខវេទនាគ្រប់ទិសទីងាកចេញពីកម្ដៅនយោបាយយឺនមកមើលវិនាសកម្មដែលធ្វើឲ្យម្ចាស់ផ្ទះយំមិនចេញទឹកភ្នែកប្រែជាឈាមវិញម្ដងនៅវេលាម៉ោង 16:39 នាទីល្ងាចនេះភាពស្ងប់ស្ងាត់នៅខេត្តនគរភ្នំភាគឦសានត្រូវបានបំផ្លាញដោយសំឡេងផ្ទុះនិងអណ្ដាតភ្លើងសូមបងប្អូនស្រមៃមើលមិនមែនជាខ្ទមតូចទេតែជាផ្ទះឈើបុរាណដ៏ធំស្កឹមស្កៃមួយខ្នងស្ថិតនៅស្រុកណាកែដែលសាងសង់ឡើងដោយមានសសររហូតដល់16ដើមបងប្អូនដឹងហើយថាផ្ទះឈើដែលមានសសរ16ដើមគឺជារបស់កម្រនិងមានតម្លៃមិនអាចកាត់ថ្លៃបានក្នុងសម័យនេះវាគឺជាមរតកតាំងពីដូនតាដែលសន្សំសាងសង់រាប់សិបឆ្នាំធ្វើពីឈើល្អៗដែលមានតម្លៃរាប់លានប៉ុន្តែអនិច្ចាត្រឹមតែមួយពព្រិចភ្នែកមិច្ចរាជអគិភ្លើងបានប្រែក្លាយផ្ទះដ៏មានតម្លៃនេះឲ្យទៅជាគំនរភ្លើងដោយសារតែវាជាផ្ទះឈើស្ងួតវាមិនខុសពីចាក់សាំងលើភ្លើងទេគ្រាន់តែឆាក់ភ្លាមវារាលដាលគ្រប់សរសៃឈើលឿនជាងយើងដកដង្ហើមទៅទៀតទោះបីជាឡានទឹកមកពីសាលាក្រុងនិងអង្គការរដ្ឋបាលឃុំជាច្រើនសម្រុកមកជួយគ្នាបាញ់ទឹកកាត់ផ្ដាច់យ៉ាងណាក៏ដោយក៏មិនអាចយកឈ្មោះល្បឿននៃភ្លើងបានដែរលទ្ធផលចុងក្រោយផ្ទះទាំងមូលបានคล้ายជាផេះអ្វីដែលនៅសេសសល់គឺសសរខ្លោចខ្មៅដែលឈើត្រងោលដូចវិញ្ញាណក្ខន្ធហាក់ដូចជាឈើមើលម្ចាស់វាដោយក្តីឈឺចាប់ទ្រព្យសម្បត្តិក្នុងផ្ទះមាសប្រាក់និងអនុស្សាវរីយ៍រាប់ជំនាន់មិនបាច់សួររកទេគឺរលាយគ្មានសល់សូម្បីតែមួយកកត់នេះហើយគឺជាមហន្តរាយដែលមិនអាចត្រឡប់ក្រោយបានបងប្អូនកុំអាលគិតថាភ្លើងឆេះតែតាមខេត្តឬតាមតំបន់ដាច់ស្រយាលអីសោះសូម្បីតែនៅទីក្រុងធំៗដែលរីកចម្រើនក៏កំពុងคล้ายទៅជាសមុទ្រភ្លើងដែរដោយសារតែភាពធ្វេសប្រហែសត្រឹមតែ1វិនាទីនៅរសៀលថ្ងៃទី17នេះភាពស្ងប់ស្ងាត់នៅកណ្ដាលក្រុងឧដុង្គធានីត្រូវបានបំផ្លាញនៅផ្ទះលេខ 234.13 រឿងរ៉ាវបានចាប់ផ្ដើមឡើងដោយក្តីគោរពសក្ការៈម្ចាស់ផ្ទះបានអុជធូបមួយបាច់នៅលើតុសែនដើម្បីសុំសេចក្តីសុខនិងលាភសំណាងរួចក៏ចោលសោផ្ទះចេញទៅក្រៅដោយទុកឲ្យធូបឆាក់តែឯងតែបងប្អូនអើយព្រះមិនអាចជួយបានទេបើយើងប្រហែសមួយសន្ទុះក្រោយកំទេចធូបដែលក្តៅគគុកបានរុះធ្លាក់ទៅលើក្រណាត់តុសែននិងប្រេងតុសែនដ៏ពិសិដ្ឋបានប្រែក្លាយទៅជាចំណុចចាប់ផ្ដើមនៃវិនាសកម្មអណ្ដាតភ្លើងបានឆាបឆេះយ៉ាងសន្ធោសន្ធោះរាវដាវពីតុឡើងទៅពីដាននិងជញ្ជាំងផ្ទះយ៉ាងលឿនដោយព្យុះផ្សែងខ្មៅហុយពីងច្រកច័ន្ទស្វាងធ្វើឲ្យអ្នកជិតខាងភ័យស្លន់ប្រល់រត់ជាន់គ្នានេះគឺជាមេរៀនចាំឈាមកុំទុកចិត្តធូបទោះបីជាធូបសែនព្រះក៏ដោយភ្លើងគ្មានភ្នែកទេងាកមកមើលតំបន់ឡាតផ្រាវដ៏កក់គុំក្នុងទីក្រុងបាងកកវិញនៅវេលាម៉ោង 4 រសៀលមានសោកនាកម្មមួយទៀតបានកើតឡើងលើផ្ទះឈើ2ជាន់លើកនេះមិនមែនធូបទេតែឃាតករលាក់មុខគឺការទុះសេះខ្សែភ្លើងនៅត្រង់ផ្ទាំងបញ្ជាបងប្អូនស្រមៃមើលខ្សែភ្លើងចាស់ដែលប្រែរាប់សិបឆ្នាំមិនដែលប្ដូរថ្ងៃនេះវាទ្រាំលែងបានហើយក៏ផ្ទុះផាំងបង្កើតជាផ្កាភ្លើងដោយសារតែវាជាផ្ទះឈើវាក៏คล้ายទៅជាចំណីដ៏ឆ្ងាញ់របស់អគិភ្លើងត្រឹមតែប៉ុន្មាននាទីពូកខ្នុយសម្លៀកបង្កាក់និងទ្រព្យសម្បត្តិដែលខំរកទាំងមួយជីវិតត្រូវបានភ្លើងលេបត្របាក់រលាយคล้ายទៅជាផែកក្នុងមួយប៉ព្រិចភ្នែកបងប្អូនអើយសូមមើលខ្សែភ្លើងនៃផ្ទះបងប្អូនឡើងវិញខ្សែភ្លើងចាស់ដែលបងប្អូនមើលរំលងគឺជាក្របបាមពេលវេលាដែលកំពុងរាប់ថយក្រោយដើម្បីបំផ្លាញយើងគ្រប់ពេលរឿងដែលនឹកស្មានមិនដល់មួយទៀតបានកើតឡើងនៅម៉ោង 5 ល្ងាចនៅស្រុកស្រីរាឆាសូមបងប្អូនស្រមៃមើលនៅក្នុងហាងលក់គ្រឿងទេសមួយបរិយាកាសកំពុងតែត្រជាក់ល្ហឹមអតិថិជនកំពុងដើរទិញអីវ៉ាន់យ៉ាងសប្បាយរីករាយស្រាប់តែផាំងសំឡេងផ្ទុកដ៏កក្រាកដោយគ្រាប់បែកបានលាន់ឮចេញពីក្រោយហាងធ្វើឲ្យគ្រប់គ្នាស្ទុះរត់ចែកជើងគ្នាវាមិនមែនជាភេរវកម្មទេប៉ុន្តែឃាតករលាក់មុខគឺ compressor ម៉ាស៊ីនត្រជាក់មូលហេតុគឺមកពីការឆ្លងចរន្តហើយម្ចាស់ហាងបានធ្វើប្រហារយ៉ាងធ្ងន់ធ្ងរដោយយកក្រដាសកេសនិងប្រអប់ឡាំងស្ងួតទៅដាក់កចោលនៅក្បែរម៉ាស៊ីននោះ
គ្រាន់តែមានផ្កាភ្លើងឆាវភ្លាមក្រដាស់កេះរាប់រយប្រអប់បានคล้ายជាចំណីភ្លើងឆាបឆេកសន្ធោសន្ធៅត្រឹមតែ1វិនាទីប៉ុន្តែអ្វីដែលគួរឲ្យសរសើរនិងគោរពបំផុតនោះគឺចិត្តសឿងរបស់បុគ្គលិកហាងក្នុងស្ថានភាពដែលភ្លើងកំពុងឆេះគ្របដណ្ដប់ពួកគេមិនបានរត់ចោលកន្លែងដើម្បីយកតែរួចខ្លួនទេពួកគេបានប្រថុយជីវិតស្ទុះទៅយកបំពង់ពន្លត់អគ្គីភីមកបាញ់ពន្លត់យ៉ាងសស្រាក់សស្រាំតតាំងជាមួយអណ្ដាតភ្លើងមុនពេលឡានទឹករបស់សាលាក្រុងមកដល់បងប្អូនអើយបើគុំតែបានពួកគាត់ហ៊ានប្រថុយម្លេះសំហាងតែមូលคล้ายជាសមុទ្រភ្លើងហើយច្បាស់ជារាលដាលដល់ផ្ទះអ្នកជិតខាងរាប់សិបខ្នងទៀតមុនខាននេះគឺជាគំរូនៃភាពក្លាហានចុងក្រោយគឺជារឿងរន្ធត់នៅលើដងផ្លូវដែលធ្វើឲ្យអ្នកដំណើរភ័យប្រលឹងចុងសក់និងជាសារដាស់តឿនដល់អ្នកបើកបរគ្រប់រូបនៅពេលព្រឹកព្រលឹមលើផ្លូវកាលប៉ះព្រឹកដែលកំពុងស្ទះចរាចរណ៍ឡានគ្រួសារ Mitsubishi Space Wagon មួយគ្រឿងស្រាប់តែប្រែជាបាល់ភ្លើងផ្សែងខ្មៅងងឹតបាំងហុយទ្រលោមឡើងទៅលើមេឃមើលពីចម្ងាយស្មានតែផ្ទុះរោងចក្រនុយក្លេអ៊ែរទេដានអ្នកដំណើរដែលនៅក្បែរនោះភ័យរត់ចោលឡានរៀងខ្លួនមូលហេតុពិតគឺគួរឲ្យខ្លាចណាស់ឡាននេះបានកែច្នៃដាក់ប្រព័ន្ធ gas LPG ពេលដែលប្រព័ន្ធភ្លើងទុះសេវាបានជួបនឹងហ្គាសដែលកំពុងធ្លាយលទ្ធផលគឺវិនាសកម្មទម្រាំឡានទឹកមកដល់ឡានដ៏ស្រស់ស្អាតមួយគ្រឿងនេះបានរលាយសល់តែឆ្អឹងដែកខ្លោចខ្មៃសំណាងល្អបំផុតដែលម្ចាស់រត់ចេញទាន់កុំអីខ្លាយជាចំណីភ្លើងបាត់ទៅហើយមិនទាន់អស់ចិត្តទេនៅម៉ោង2រសៀលនៅលើផ្លូវជាតិលេខ120ក្រោមកម្ដៅថ្ងៃដ៏ក្តៅគគុកឡានដឹកទំនិញមួយគ្រឿងទៀតបានធ្វើឲ្យផ្លូវទាំងមូលក៏ក្រាកដោយសំឡេងផាំងវាមិនមែនជាការបាញ់កង់ទេតែគឺកង់ឡានផ្ទុះដោយខ្លួនឯងកម្លាំងកក់កិច្ចរវាងកង់និងថ្នល់បានបង្កើតជាកម្ដៅរួចឆាបឆេកកៅស៊ូយ៉ាងសន្ធោសន្ធៅភ្លើងបានរាលដាលទីកង់ទៅដល់តួឡានក្រុមសង្គ្រោះត្រូវចំណាយពេល20នាទីពេញទើបអាចយកឈ្នះមេជ្ឈរិកភ្លើងនេះបាននេះគឺជាសារដាស់តឿនសូមពិនិត្យមើលឡានរបស់លោកអ្នកមុនពេលវាคล้ายជាមឈោចល័តថ្ងៃទី17កុម្ភៈនេះពិតជាថ្ងៃដ៏វឹកវរមែនទែនសម្រាប់ប្រទេសថៃភ្លើងឆេះ6កន្លែងផ្សេងគ្នាដោយសារធូបខ្សែភ្លើងហ្គាសនិងម៉ាស៊ីនត្រជាក់ឯនៅផ្នែកខាងត្បូងរដ្ឋាភិបាលកំពុងប្រឹងប្រែងពន្លត់ភ្លើងសង្គ្រាមជាមួយក្រុមឧស្សាហ៍និងចាយលុយទិញចិត្តពលរដ្ឋហេតុការណ៍ទាំងអស់នេះគឺជាកញ្ចក់ឆ្លុះបញ្ចាំងឲ្យឃើញថាគ្រោះមហន្តរាយនិងវិបត្តិនយោបាយថៃតែងតែដើរទន្ទឹមគ្នាសូមបងប្អូនរួមជាតិទាំងអស់គ្នាមានការប្រុងប្រយ័ត្នខ្ពស់ចំពោះអគ្គីភ្លើងក្នុងរដូវក្តៅនេះតើបងប្អូនយល់យ៉ាងណាដែរចំពោះស្ថានភាពដ៏វឹកវរផ្ទួនគ្នានេះសូមកុំភ្លេចចុច like share comment និង subscribe ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍សូមអរគុណសម្រាប់ការទស្សនានិងសូមជម្រាបលា